នៅក្នុងពិធីជួបសំណេះសំណាលជាមួយមន្ត្រីនិងពិនិត្យមើលការងារនៅអង្គភាពវិសុខជាតិកម្ពុជាកាលពីថ្ងៃប្រហោះរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកនិតភក្ត្រាបានបដិញ្ញាថានឹងធ្វើឲ្យវិសុខជាតិកម្ពុជារួមនឹងបណ្ដាញពាណិជ្ជកម្មរបស់ខ្លួនដើរទួលនីតិសំខាន់ឡើងវិញដូចកាលទស្សវត្សឆ្នាំ80និង90ដែលកាលនោះវិសុខជាតិជាប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិដ៏សំខាន់បំផុត តាមរយៈការលើកឡើងនេះលោករដ្ឋមន្ត្រីក៏បានណែនាំឲ្យមន្ត្រីរបស់លោករួមគ្នាផលិតព័ត៌មាននិងកម្មវិធីផ្សេងផ្សេងរបស់ពាណិជ្ជជាតិឲ្យកាន់តែមានគុណភាពនិងប្រសិទ្ធភាពខ្ពស់ឆ្លើយតបទៅនឹងដំណើរការស្ថាប័ននិងរដ្ឋាភិបាលទំនើបនៅក្នុងរដ្ឋាភិបាលអាណត្តិទី7នេះ កាលពីថ្ងៃទី5ខែកញ្ញាកន្លងទៅលោកនេតភត្រាក៏បានប្រកាសប្រែក្លាយទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKA ឲ្យទៅជាទីភ្នាក់ងារជាតិឈៀនមុខនិងជាសម្ឡេងរបស់រដ្ឋធម្មភាលកម្ពុជា។ តាមលោករដ្ឋមន្ត្រីអាកាប៉េត្រូវតែដើមុខគេលើប្រព័ន្ធផ្សព្វផ្សាយឯកជនផ្សេងៗនាពេលបច្ចុប្បន្នដោយស្នើឲ្យមន្ត្រីមានការទទួលខុសត្រូវក្តិតគូឡើងវិញលើការងារសិសេរីព័ត៌មានឲ្យមានគុណភាពនិងមានលម្អឿនលឿនជាងបច្ចុប្បន្ន ជាការក៏ស្របកលទីភ្នាក់ងារសារព័ត៌មានរបស់រដ្ឋអាកាប៉េនិងវិទ្យុជាតិមិនត្រូវបានចាប់អារម្មណ៍ជាទូទៅទេនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅលើឆាកអន្តរជាតិគណៈដែលប្រព័ន្ធផ្សព្វផ្សាយឯកជនមានការប្រជាញគ្នាខ្លាំងនៅសតវតីទី21នេះ អ <Nee> like ្នកជំនាញខាងសារព័ត៌មាននានាបានមើលឃើញថារដ្ឋមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើឲ្យប្រសាឡើងនៅប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនតាមរយៈធនធានមនុស្សសម្បូរបែបមានសំភារៈគ្រប់គ្រាន់និងឆន្ទៈក្នុងការចូលរួមរបស់មន្ត្រីក្នុងករណីដែលមន្ត្រីក្រសួងព័ត៌មានចាប់តាំងពីមន្ត្រីនយោបាយរហូតដល់មន្ត្រីបច្ចេកទេសរួមទាំងទីប្រឹក្សាដែលមានចំនួនរាប់រយនាក់មិនមានឆន្ទៈឬខ្វះសមត្ថភាព នោះការសម្រេចបានតាមការបដិញ្ញាចិត្តរបស់រដ្ឋមន្ត្រីថ្មីក៏មិនអាចคลายជាការពិតដែរគណៈក្រសួងព័ត៌មានត្រូវគេមុលឃើញថាមានភាពស្មុកស្វាញនិងមានកិច្ចការច្រើនដែលត្រូវដោះស្រាយនេះបើតាមអ្នកជំនាញនៃវិស័យសារព័ត៌មាន